bạn số đây bao bồn ở ngóc nế video này cứ trong nâng nhà lực dục trong nội mối để tôi trong môi nâng cả bằng cardនៅ account YouTube បាទដោយសារតែបងប្អូនថ្មីច្រើនបងប្អូនដែលគាត់ទៅតែចាប់ដើមប្រឡូកនៅក្នុងវិស័យរកលុយជាមួយនឹង YouTube បាទអញ្ចឹងនៅក្នុងវីដេអូមេរៀននេះគឺខ្ញុំមានចំណុច2ណាតែទៅនឹងការបង្កើត account YouTube ហ្នឹងទី1គឺខ្ញុំចង់ឲ្យបងប្អូនបង្កើតវីដេអូសម្រាប់រកលុយណាអានោះទី1ណាសម្រាប់រកលុយទី2គឺបើសិនជាអាចបងប្អូនអាចធ្វើ account សម្រាប់ personal ណាសម្រាប់ខ្លួនឯងផ្ទាល់តែម្ដងព្រោះទៅខាងមុខ account 2ហ្នឹងនឹងមានប្រយោជន៍សម្រាប់បងប្អូនទៅខាងមុខយើងរកលុយផងយើងប្រម៉ូទខ្លួនឯងផងប្រម៉ូទខ្លួនឯងហ្នឹងដូចខ្ញុំនិយាយយ៉ាងគឺយើងមានសមត្ថភាពអីបងប្អូនមានសមត្ថភាពផ្នែកខាងអីបងប្អូនកុំភ្លេចបោះបង់ណាកុំបោះបង់លក្ខណៈហៅចំណេះដឹងដែលយើងមាននៅក្នុងខ្លួនជាពិសេសបងប្អូនចូលចិត្តធ្វើគេសប្បាយបងប្អូនចូលចិត្តបញ្ចូលសំឡេងបងប្អូនចូលចិត្តផ្នែកបង្រៀនឬក៏បងប្អូនចូលចិត្តផ្នែកធ្វើវីដេអូbrand ផ្សេងអាហ្នឹងស៊ីសងលើបងប្អូនមានចំណាប់អារម្មណ៍យ៉ាងម៉េចក៏យើងធ្វើអាហ្នឹងទៅសំខាន់បងប្អូនត្រូវ build brand ខ្លួនឯងឲ្យល្បីនៅលើ channel YouTube ផងដែរបន្ទាប់ពីយើងចង់និយាយថាពេលដែលយើងចាប់ផ្ដើមរកលុយជាមួយ YouTube ដែលយើងផលិតជាវីដេអូដែលខ្ញុំបងរៀនផងហើយនឹងយើងធ្វើវីដេអូសម្រាប់ខ្លួនយើងផងទៅខាងមុខណាបាទនៅក្នុងមេរៀននេះគឺខ្ញុំសូមលើកយកអំពីចំណុចទាក់ទងនឹងការបង្កើត account YouTube មុនសិនដោយសារតែសម្រាប់វីដេអូដែលខ្ញុំបង្រៀនមុននោះប្រហែលជាបងប្អូនគាត់មើលខ្លះគាត់បានយល់បងប្អូនដែលគាត់ធ្លាប់ប្រឡូកខ្លះពីមុនមកបងប្អូនធ្លាប់គាត់តែបើកទៅគឺបងប្អូនអាចយល់បានប៉ុន្តែដោយឡែកសម្រាប់បងប្អូនដែលគាត់ថ្មីណាបាទដែលថ្មីគឺគាត់ពិបាកនៅក្នុងការយល់បន្តិចដោយសារតែពេលខ្លះគឺគាត់គ្រាន់តែលេង YouTube ធម្មតាទេគាត់អត់ដែលចុចបង្កើត account YouTube នឹងយ៉ាងម៉េចក៏គាត់អត់ដឹងដែរហើយដូចជាបងប្អូនលេង Facebook ចឹងដល់ពេលឲ្យបង្កើត account Facebook អត់ចេះអាហ្នឹងក៏ចឹងដែរអញ្ចឹងគឺក្នុងមេរៀននេះគឺខ្ញុំនឹងធ្វើការលម្អិតតាក់ទងជាមួយនឹង account YouTube តែម្ដងបាទព្រោះអីដូចខ្ញុំនិយាយយ៉ាងពេលដែលយើងរកលុយគឺយើងត្រូវរៀបចំ account YouTube របស់យើងឲ្យវាគេហៅថាលក្ខណៈ professional មួយស្របជាមួយនឹង content របស់យើងដែលយើងត្រូវផុសដើម្បីឲ្យវាអ្នកដែលគេចូលមើលវីដេអូរបស់យើងគេមានទំនុកចិត្តជាពិសេសនោះគឺអ្នកដែលគេចូលមើលវីដេអូរបស់យើងគាត់មានភាពតាក់ទាញណាបើថា channel របស់យើងមើលទៅមានភាពតាក់ទាញនៅលើអ្នកដែលគាត់ចុចចូលមើលគាត់សង្ឃឹមថានឹងចុច subscribe channel របស់យើងនឹងបានមើលវីដេអូខាងក្រោយទៀតអញ្ចឹងណាតាក់ទងជាមួយនឹងការបង្កើត account YouTube ណាសម្រាប់បងប្អូនថ្មីបងប្អូនព្យាយាមស្ដាប់ឲ្យបានច្រើនហើយបងប្អូនដែលគាត់ទៅចាប់បងប្អូនដែលគាត់មេរៀនរបស់ខ្ញុំដែលធ្លាប់ទិញម្ដងហើយណាបងប្អូនចាស់ៗមកថាគាត់ធ្លាប់មើលមេរៀនខ្ញុំហើយអញ្ចឹងខ្ញុំនឹងមានវីដេអូផ្សេងទៀតណាតាក់ទងជាមួយនឹង Black Hat នឹងដដែលប៉ុន្តែជាពិសេសគឺខ្ញុំនឹងផ្ដោតអារម្មណ៍ទៅលើ monetization ខ្ញុំនឹងបញ្យល់ឲ្យច្បាស់ព្រោះពេលខ្លះបងប្អូនខ្លះគាត់ធ្វើ approve ដាក់ទៅ approve មកមានច្រើនដែលគាត់ approve ប៉ុន្តែបងប្អូនមួយចំនួនគាត់អត់ approve ដោយសារអីណាខ្ញុំនឹងលើកយកហេតុផលទាំងអស់ហ្នឹងហើយឲ្យបងប្អូនយកទៅប្រៀបធៀបជាមួយនឹងព័ត៌មានដែលបងប្អូនកំពុងតែបំពេញនៅលើ AdSense បងប្អូនទាំងអស់គ្នាអញ្ចឹងទី1គឺខ្ញុំសូមចំណុចនេះគឺខ្ញុំនិយាយពីការបង្កើត account YouTube សិនបាទអញ្ចឹងការបង្កើត account YouTube ខ្ញុំបញ្ជាក់ប្រាប់បងប្អូនហ្នឹងគឺយើងត្រូវតែមាន Gmail account ព្រោះអាហ្នឹងវាជាសសរទ្រូងនៃការរកលុយជាមួយ online ព្រោះ Gmail ហ្នឹងយើងទៅគ្រប់គ្រង AdSense ផងយើងគ្រប់គ្រងជាមួយនឹង channel YouTube ផងបាទអញ្ចឹងហើយយើងត្រូវតែមាន account Gmail ដែលយើងប្រើប្រាស់បែបលក្ខណៈគេហៅ professional មួយសម្រាប់ channel របស់យើង Gmail របស់យើងសម្រាប់ business កុំយក Gmail ហ្នឹងទៅ log in account ផ្សេងដូចជា account Facebook ដូចជាលើ website ផ្សេងដែលយើងចុចទៅវាទាមទារឲ្យយើង log in Gmail របស់យើងឬក៏យើង install software ណាមួយវាសុំឲ្យយើងនឹង register ជាមួយ Gmail អញ្ចឹងយើងអាចបង្កើត Gmail คล้ายៗផ្សេងទៅ register ជាមួយវាទៅប៉ុន្តែហាមដាច់ខាតបំផុតគឺយើងយក Gmail ដែលនៅរកលុយជាមួយ YouTube របស់យើងទៅ register ពេលដែលយើង register គឺយើងដាក់ទាំង password ដាក់ទាំងអីឲ្យបានដើម្បីឲ្យវា review លើ channel account របស់យើងអញ្ចឹងពេលខ្លះ software ខ្លះខូចវាគ្រប់គ្រងទៅវាឃើញទិន្នន័យ Gmail របស់យើងឆែកទៅគឺឃើញមាន AdSense មានអីអញ្ចឹងក៏វាចាប់ផ្ដើមលួច YouTube របស់យើងតែម្ដងណាដោយសារតែមានប្រវត្តិច្រើននៅក្នុងហ្នឹងពីច្រើនខាង software ប៉ាគីស្ថានពួកឥណ្ឌាអីក៏កុំលេងជាមួយដែរបាទអញ្ចឹងក៏អានេះក៏ជាការប្រាំផ្ញើសម្រាប់បងប្អូនថ្មីណាបាទអញ្ចឹង
ឥឡូវយើងចូលទៅដល់តទៅជាមួយនឹងការបង្កើត channel YouTube បាទអញ្ចឹងតទៅមកការបង្កើត channel YouTube ខ្ញុំសម្រាប់បងប្អូនដែលគាត់ធ្លាប់ចូលមើលមេរៀនមុនហើយបងប្អូនចេះហើយអាហ្នឹងក៏បើ skip ចោល skip ទៅប៉ុន្តែបើសិនជាអត់ skip ទេបងប្អូនអាចនឹងមើលបន្តទៀតក៏បានអញ្ចឹងដើម្បីចូលក្នុងការបង្កើត account YouTube របស់យើងបងប្អូនសូមចូលទៅក្នុងនេះណាចូលទៅក្នុង Gmail បងប្អូនមកខ្ញុំដាក់ xcocambodia2019@gmail.com អញ្ចឹងពេលដែលយើង log in នៅលើ Google Chrome នឹងហើយវានឹង automatic load ចូលទៅក្នុងchannel YouTube របស់យើងតែម្ដងណាអញ្ចឹងដើម្បីចូលទៅមើលកន្លែងនឹងទាំងអស់ណាយើង check មើលក្នុង channel របស់យើងដើម្បីគ្រប់គ្រងនៅលើទិន្នន័យរបស់យើងឧទាហរណ៍ថាខ្ញុំសូមចូលដំបូងដោយសារវីដេអូនេះគឺខ្ញុំធ្វើវីដេអូនេះគឺធ្វើសម្រាប់បងប្អូនដែលថ្មីជាពិសេសតែម្ដងបាទដោយសារតែគាត់ទិញមេរៀនហើយពេលខ្លះគាត់ព្យាយាមមើលទៅពេលខ្លះយល់ពេលខ្លះក៏អត់សូវយល់ដោយសារតែមេរៀននេះខ្ញុំធ្វើទៅសម្រាប់តែបងប្អូនដែលគាត់ធ្លាប់ចេះពីមុនមកណាបាទអញ្ចឹងគឺពិបាកក្នុងការយល់បន្តិចហើយវីដេអូនេះខ្ញុំនឹងធ្វើខ្លីៗមែនទែនបាទសម្រាប់ឲ្យបងប្អូនយកទៅមើលបានខ្លីៗហើយឆាប់យល់បាទអញ្ចឹងពេលដែលបងប្អូនចូលទៅក្នុងwww.youtube.com នឹងមកគឺនឹងចូលទៅដល់ផ្ទាំង YouTube តែម្ដងបាទហើយដូចខ្ញុំនិយាយម្ដងទៀតហើយក៏ខ្ញុំសូមទោសសម្រាប់បងប្អូនចាស់ផងដែរបងប្អូនអាចមេរៀននេះអាច skip ទៅព្រោះចេះហើយតែបងប្អូនថ្មីខ្ញុំចង់ឲ្យពួកគាត់បានលទ្ធផលលឿនដូចគ្នាអញ្ចឹងបន្តមកបងប្អូនចូលទៅក្នុងកន្លែងនេះមកបាទភាសាតែ YouTube នោះវាចូលទ្រង់ទ្រាយថ្មីទ្រង់ទ្រាយចាស់ប្រហែលជាវាផ្សេងតែឥឡូវយើងចូលទ្រង់ទ្រាយថ្មី template ថ្មីអញ្ចឹងបងប្អូនចូលកន្លែងហ្នឹងមកហើយបងប្អូនចុចយកពាក្យថា my channel បាទmy channel ពេលដែល channel របស់យើងដំបូងដៃបំផុតគឺយើងអត់ទាន់បាន create ទេបានន័យថា channel យើងដំបូងគឺយើងមិនទាន់មានបង្កើត channel ណាបានន័យថាយើងអត់ទាន់បង្កើត channel អីទាំងអស់ពេលដែលយើង log in Gmail វានឹងចេញពាក្យកន្លែង create នេះណា create channel អញ្ចឹងcreate channel ហ្នឹងបងប្អូនអាច create ទៅហើយដូចខ្ញុំសូមបញ្ជាក់ផងដែរថា channel ដែលដំបូងលើគេនេះគឺគេហៅថា main channel បើថា channel ធំឬក៏ថា brand channel តែម្ដងបាទអញ្ចឹងchannel ធំគឺយើងអត់មិនអាចយកវាទៅរកលុយទេគឺយើងទុកឲ្យវាគ្រប់គ្រងជាមួយកូន channel គេហៅថា sub channel បាទអញ្ចឹងឧទាហរណ៍ថាខ្ញុំសូមបង្កើត channel នេះមួយខ្ញុំដាក់ឈ្មោះថា SEO បាទ S បាទ SEO ខ្ញុំដាក់ SEO ដាក់2019ឧទាហរណ៍ចេះណាបាទខ្ញុំដាក់ SEO 2019អញ្ចឹងខ្ញុំចុចពាក្យថា create channel បាទអញ្ចឹងបងប្អូនក៏ធ្វើតាមនឹងទៅហើយបងប្អូនថ្មីណាដែលខ្ញុំសូមបញ្ជាក់ម្ដងហើយទៅបងប្អូនថ្មីអូខេអញ្ចឹងកន្លែងនេះគឺបានន័យថាបងប្អូនដែលគាត់ចូលមកក្នុងទ្រង់ទ្រាយបែបនេះណាបងប្អូនដែលគាត់ថ្មីហើយគាត់ចូលមកឃើញទម្រង់ដែល YouTube អានេះគោលការណ៍ថ្មីរបស់វាណាដែលវាជាទម្រង់ template ថ្មីបាទជាទម្រង់ template ថ្មីអញ្ចឹងបងប្អូនខ្លះគាត់ពិបាកនៅក្នុងការមើលបាទអញ្ចឹងអានេះបានន័យថាយើង create បាន account channel YouTube របស់យើងហើយអញ្ចឹងដែលវាមានឈ្មោះថាណាដែលមានឈ្មោះថា SEO 2019អញ្ចឹងបងប្អូនបើមិនចង់ប្រើប្រាស់ទ្រង់ទ្រាយនឹងទេជាទូទៅគឺខ្ញុំចូលចិត្តប្រើប្រាស់ទ្រង់ទ្រាយរបស់ខ្ញុំវិញណាដោយសារតែខ្ញុំចង់និយាយថាខ្ញុំចូលចិត្តប្រើប្រាស់ទ្រង់ទ្រាយចាស់ណាវាស្រួលការគ្រប់គ្រងណាវាស្រួលការគ្រប់គ្រងហើយជាពិសេសបើទិន្នន័យថ្មីពីច្រើនខ្ញុំអត់ទៅឆ្លាញ់ template មួយហ្នឹងទេគឺខ្ញុំចង់បាន template ចាស់របស់វាអញ្ចឹងបងប្អូនអាចចុចពាក្យថា customize channel បាទឃើញទេបងប្អូនចុច customize channel វានឹងចេញទម្រង់ channel ចាស់របស់យើងវិញណាបាទឃើញទេទម្រង់ template ចាស់បងប្អូនអាចមើលតាមនឹងតែម្ដងក៏បានដែរបើសិនជាបងប្អូនអាចធ្វើបានបងប្អូនអាចធ្វើតាមនឹងទៅហើយបើសិនជាបងប្អូនប្រើប្រាស់ computer បងប្អូនអាចចុចតាមអ្វីដែលខ្ញុំបានបង្ហាញទៅហើយបើតើតើនឹងភាសាបងប្អូនខ្លះក៏ចូលចិត្តភាសាខ្មែរភាសាអីណាបងប្អូនអាចចុចកន្លែងនេះ language ឬខ្ញុំយក English បាទអញ្ចឹងខ្ញុំយកកន្លែងហ្នឹងបាទហើយកន្លែងនេះបានន័យថាយើងមានទ្រង់ទ្រាយ channel មួយហើយណាអានេះគេហៅថា channel YouTube ដែលមានឈ្មោះកន្លែងនេះអានេះគេហៅថា main channel ណាអូខេអញ្ចឹងបន្តពីនៅក្នុងនោះបានន័យថាយើងមាន channel គ្រប់គ្រងមួយហើយខ្ញុំសូមនិយាយបន្តិចអានេះខ្ញុំនិយាយខ្ញុំថាសូមបញ្យល់ឲ្យលម្អិតដោយសារតែខ្ញុំនឹងបញ្យល់អំពីមុខងាររបស់វីនីមួយនៅក្នុង channel YouTube តែម្ដងអញ្ចឹងទី1កន្លែងនេះគេហៅថា subscriber បានន័យថា subscriber ចំនួនអ្នកចុចជាវឬខ្មែរហៅចុចជាវហើយ
បើភាសាអង់គ្លេសគេថា subscriber អញ្ចឹងដែលអ្នកគេចុច subscribe channel របស់យើងដើម្បីតកមើលវីដេអូឲ្យក្រោយអញ្ចឹងនៅកន្លែងនេះបើសិនជាយើងបាន10វាប្រាប់ថា10 20គឺប្រាប់ថា20អញ្ចឹងកន្លែងនេះ video manager អញ្ចឹងពេលដែលយើងមានវីដេអូយើងចង់ check មើលវីដេអូយើងចង់គ្រប់គ្រងវីដេអូរបស់យើងចង់ edit ឬក៏ចង់ delete បងប្អូនអាចចុចចូលទៅក្នុង video manager អញ្ចឹងខ្ញុំនឹងសូមលើកខ្ញុំនឹងបង្ហាញតាមចំណុចតាម clear នីមួយៗនៅខាងមុខទៀតអញ្ចឹងមួយទៀតតទៅនឹងការ upload ណាបងប្អូនកលេចមកខាងនេះមកវាមានពាក្យថា upload អញ្ចឹងណាបាទចុចកន្លែងហ្នឹងមកវាមានពាក្យថា upload ឬក៏ go live ពីច្រើនគឺខ្ញុំបងប្អូនច្រើនតែ upload អញ្ចឹងបងប្អូនយកពាក្យ upload មកបាទអញ្ចឹងកន្លែងនេះគឺយើងបានន័យថាយើងមាន channel មួយហើយកន្លែងនេះតទៅជាមួយនឹង cover បងប្អូនអាច edit យករូបភាពយកមកដាក់នៅក្នុងនឹងតែម្ដងណាបាទយករូបភាពមកដាក់មកអញ្ចឹងបងប្អូនអាចយកតាមនឹងហើយមួយយ៉ាងទៀតកន្លែងនេះតទៅ channel art គឺសំដៅទៅលើ background ឬ cover ខាងក្រោយនៃ channel របស់យើងបាទយើងចង់ដាក់ទង់ទ្រាយមិនតម្រងយ៉ាងម៉េចបងប្អូនអាច select ជាលក្ខណៈ free template ក៏បានឬក៏បងប្អូនមានរូបភាពហើយបងប្អូនអាច load អាច upload ចេញពី computer របស់បងប្អូនតែម្ដងក៏បានដែរណាអញ្ចឹងនៅក្នុងនេះបងប្អូនអាចupload រូបភាពដែល design ឲ្យត្រូវជាមួយទំហំរបស់វាដែលគេ recommend channel art size នេះគឺនេះ2000ណា2550គុណជាមួយនឹង1440អញ្ចឹងដែលមានទំហំរបស់វា6មេអញ្ចឹងរូបភាពហ្នឹងគឺបានតតែគ្រប់ប៉ុណ្ណឹងទៅអាច upload ចូលទៅក្នុង channel art របស់យើងបានបាទដើម្បីយើងតាំង cover អញ្ចឹងចំណុចនេះគឺខ្ញុំសូមចូលដល់ចំណុចមួយទៀតណាខ្ញុំប៉ុន្តែខ្ញុំនឹងបង្ហាញបងប្អូនតទៅនឹងការដាក់ cover ដាក់ channel art យ៉ាងម៉េចខ្ញុំនឹងប្រាប់នឹងរៀបចំប៉ុន្តែដោយសារតែដូចខ្ញុំបញ្ជាក់ខ្ញុំថាសូមធ្វើខ្លីៗដើម្បីងាយស្រួលនៅក្នុងការមើលដល់បងប្អូនទាំងអស់គ្នាបើសិនជាវែងពេកពីច្រើនបងប្អូនចូលចិត្តខាទៅផុតដល់ពេលអញ្ចឹងអ្វីដែលខ្ញុំបាននិយាយអ្វីដែលខ្ញុំបានរៀបរៀងច្រើនតែផុតដែរដល់ពេលផុតចុះផុតឡើងហ្នឹងហើយបងប្អូនស្ដាប់អត់យល់ន័យរៀនអត់កើតធ្វើអត់បានលទ្ធផលបានអីគឺទៅជាមានបញ្ហាបាក់ទឹកចិត្តនៅក្នុងការរៀនបាក់ទឹកចិត្តនៅក្នុងការធ្វើវាអញ្ចឹងវាទៅជារឿងផ្សេងបានខ្ញុំអត់ចង់ឲ្យមានរឿងកើតឡើងអញ្ចឹងខ្ញុំសូមធ្វើសុខចិត្តធ្វើវីដេអូជាច្រើនឲ្យបងប្អូនមើលខ្លីៗតែម្ដងបាទអញ្ចឹងឥឡូវកន្លែងនេះយើងមិនថាយើងមាន account channel YouTube របស់ហើយយើងអត់ធ្វើអីវាទេបើសិនជាបងប្អូន select រូបភាពផ្សេងខ្ញុំនឹងប្រាប់អំពីទៅនឹងការ design cover ឬក៏ channel ពីក្រោយទៅជាមួយនឹង computer អញ្ចឹងខ្ញុំសូមចូលទៅបង្កើតណា channel YouTube មួយទៀតសម្រាប់បងប្អូនយើងដាក់រូបលុយជាមួយនឹង account ហ្នឹងហើយយើងដាក់រូបលុយជាមួយនឹង YouTube បាទអញ្ចឹងបងប្អូនចូលទៅក្នុងកន្លែងនេះមកបងប្អូនចុចពាក្យថានេះកន្លែងនេះកន្លែងគុណសោហ្នឹងមកបាទអញ្ចឹងពេលដែលបងប្អូនចុចចូលកន្លែងគុណសោហ្នឹងមកវានឹងជីងកន្លែងនេះ create new channel បាទអញ្ចឹងពេលដែលចុចកន្លែង create new channel វានឹងជីងកន្លែងឲ្យយើងបានបង្កើត account ថ្មីមួយទៀតគេហៅថា sub channel បាទអញ្ចឹងឧទាហរណ៍ថាខ្ញុំធ្វើវីដេអូនោះផ្នែកគេសុខភាពណាអញ្ចឹងដោយសារតែខ្ញុំបង្រៀនបងប្អូន recommend ឲ្យបងប្អូនធ្វើវីដេអូសុខភាពឬក៏បងប្អូនចង់ធ្វើវីដេអូឲ្យបងប្អូនដាក់ឈ្មោះនឹងទៅបាទឧទាហរណ៍ថាដាក់អញ្ចឹងទៅអូខេបើខ្ញុំដាក់អញ្ចឹងហើយខ្ញុំនឹងសូមចុចពាក្យថា create ណា create បាទ create channel បាទឥឡូវយើងបាន channel YouTube របស់យើងមួយទៀតហើយបាទដោយមានពាក្យថានេះឈ្មោះសុខភាពនិង Cambodia ហ្នឹងខ្ញុំដាក់កន្លែងហ្នឹងហើយប៉ុន្តែសម្រាប់បងប្អូនចង់គ្រប់គ្រងនៅ channel យ៉ាងម៉េចដូចខ្ញុំបញ្ជាក់ប្រាប់បងប្អូនចឹងបងប្អូនអាចចុចពាក្យថា customize channel បាទ customize channel អញ្ចឹងវាជីងទម្រង់វាមាន video manager មានអីដូចបង្ហាញវីដេអូខាងដើមមិញអញ្ចឹងបាទអញ្ចឹងបងប្អូនចុចកន្លែងនេះវាមានពាក្យថា channel នេះអានេះគេហៅថា sub channel បងប្អូនប៉ុន្តែបងប្អូនគួរតែដាក់ឈ្មោះ main channel ហ្នឹងធ្វើម៉េចឲ្យប្លែកកុំឲ្យច្រឡំគ្នាព្រោះពេលខ្លះបងប្អូនខ្លះគាត់ចុចចុចឡើងទៅមាន 4-5 channel អាចថាច្រឡំmain channel ទៅជា sub channel អញ្ចឹងវាទៅខាងមុខពេលដែល channel យើងមានបញ្ហាមួយវាបិទទាំងអស់តែម្ដងណាអញ្ចឹងអានេះគឺជាការបង្កើត channel YouTube បាទតើតោងជាមួយនឹងការបង្កើត channel YouTube អញ្ចឹងវីដេអូទី2គឺខ្ញុំនឹងលើកយកតើតោងជាមួយនឹងការរៀបចំ cover ការរៀបចំអីផ្សេងៗតើតោងនឹង channel YouTube នឹងតែម្ដងបាទហើយវីដេអូនេះខ្ញុំសូម stop ប៉ុណ្ណឹងគឺយើងនិយាយពីការបង្កើត channel YouTube បាទ